ថ្លែងនៅក្នុងសិក្ខាសាលាស្តីពីការពិនិត្យសេចក្តីព្រាងចុងក្រោយសិភៅសិក្សាគោល5មុខសម្រាប់មតិសិក្សាដែលបានដាក់បញ្ចូលការឆ្លើយតបសមភាព gender រវាងក្មេងស្រីនិងក្មេងប្រុសដើម្បីប្រើប្រាស់នៅសាលាមតិសិក្សានៅទូទាំងព្រះរាជាណាចក្រកម្ពុជាឯកឧត្តមបណ្ឌិតហងជួននរិនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានគូបញ្ជាក់ថាការដាក់បញ្ចូលការឆ្លើយតបសមភាព gender រវាងក្មេងស្រីនិងក្មេងប្រុសនៅកម្រិតមតិសិក្សាគឺជារឿងសំខាន់ក្នុងការចាប់ផ្ដើមតាំងពីវ័យក្មេងសិក្ខាសាលានេះរៀបចំឡើងដោយអង្គការ Plan អន្តរជាតិកម្ពុជាសហការជាមួយក្រសួងអប់រំយុវជននិងកីឡានិងដៃគូពាក់ព័ន្ធនៅក្នុងខេត្តកំពង់ចាមកាលពីរសៀលថ្ងៃទី4ខែកុម្ភៈឆ្នាំ2021នេះដោយមានការអញ្ជើញចូលរួមពីលោកស្រី Queen Nerong នាយិកាប្រចាំប្រទេសនៃអង្គការ Plan អន្តរជាតិកម្ពុជានិងលោក G Kim Than នាយករងប្រចាំប្រទេសផ្នែកកម្មវិធីនៃអង្គការ Plan អន្តរជាតិកម្ពុជានិងចូលរួមដោយអ្នកសម្របសម្រួលថ្នាក់ជាតិថ្នាក់ក្រសួងគណៈកម្មាធិការដឹកនាំនិងគណៈកម្មាធិការរៀបចំមន្ទីរពាក់ព័ន្ធមន្ត្រីថ្នាក់ស្រុកគ្រូបង្រៀននិងដៃគូអភិវឌ្ឍព្រមទាំងអ្នកបច្ចេកទេសអប់រំកុមារតូចមកពី25រាជធានីខេត្តផងដែរលោកស្រី Queen Nerong នាយិកាប្រចាំប្រទេសនៃអង្គការ Plan អន្តរជាតិកម្ពុជាបានថ្លែងអំណរគុណចំពោះក្រសួងអប់រំយុវជននិងកីឡានិងនាយកដ្ឋានអប់រំកុមារតូចដែលបានបើកទទួលយកគំនិតថ្មីនិងសហការយ៉ាងសកម្មជាមួយនឹងអង្គការ Plan អន្តរជាតិកម្ពុជាតាមរយៈការអភិវឌ្ឍកម្មវិធីសិក្សានិងសៀវភៅគ្រូដែលបានដាក់បញ្ចូលវិធីសាស្ត្របង្រៀនដោយឆ្លើយតបសមភាព gender ក្នុងគោលបំណងធ្វើឲ្យប្រសើរឡើងនៃការអនុវត្ត gender នៅក្នុងសាលាមត្តេយ្យទូទាំងប្រទេសលោកស្រីនាយិកាមានប្រសាសន៍បន្តថាជាមួយនឹងសៀវភៅសិក្សាគោលទាំង5មុខនេះពួកយើងសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹងមានឧបករណ៍និងវិធីសាស្ត្របន្ថែមទៀតដើម្បីជួយសម្របសម្រួលដល់ការរៀនសូត្រនិងការលេងរបស់កុមារប្រកបដោយសមភាពដើម្បីកាត់បន្ថយផ្នត់គំនិត gender អវិជ្ជមាននិងវិសមភាព gender នៅក្នុងសាលាមត្តេយ្យទាំងនេះវានឹងជួយកុមារឲ្យធំលូតលាស់ដោយមានសុខភាពល្អរីករាយនិងត្រៀមខ្លួនទៅសាលាក្នុងរយៈពេល4ឆ្នាំនៃការអនុវត្តផែនការយុទ្ធសាស្ត្រប្រចាំប្រទេសបច្ចុប្បន្នរបស់ខ្លួនកម្មវិធីគាំពារនិងអភិវឌ្ឍកុមារតូចរបស់អង្គការ Plan អន្តរជាតិកម្ពុជាបានផ្ដល់ផលប្រយោជន៍ដោយផ្ទាល់ដល់កុមារចំនួន 25,578 នាក់កុមារីចំនួន 13,226 នាក់ដែលមានអាយុពី3ឆ្នាំដល់5ឆ្នាំឲ្យបានចូលរៀនសាលាមត្តេយ្យសហគមន៍ក្រៅពីនោះកម្មវិធីបានជួយកុមារចំនួន 16,786 នាក់ក្មេងស្រីចំនួន 8,472 នាក់ដែលមានអាយុពី3ដល់5ឆ្នាំចូលរៀនថ្នាក់ទី1និងព្រមទាំងបានសាងសង់សាលាមត្តេយ្យសហគមន៍ចំនួន192និងបានកែលម្អសាលាមត្តេយ្យសហគមន៍ចំនួន123និងសមិទ្ធផលជាច្រើនផ្សេងទៀតក្នុងឱកាសនោះដែរឯកឧត្តមបណ្ឌិតហងជួននរិនបានគូបញ្ជាក់អំពីទស្សនៈទានធំមកបង្ហាញជាពិសេសគឺរបបគំហើញថ្មីដែលទើបរកឃើញគឺទស្សនៈទាន 1000 ថ្ងៃដំបូងគឺមានសារៈសំខាន់ចំពោះកុមារតូចនៅក្នុងការអន្តរាគមន៍ដំបូងដោយផ្សារភ្ជាប់ជាមួយអន្តរវិស័យកុមារតូចមិនត្រឹមតែអប់រំប៉ុណ្ណោះទេគឺពាក់ព័ន្ធទៅនឹងអាហារូបត្ថម្ភនិងការថែទាំពីម្ដាយផងដែរឯកឧត្តមបានបន្តថាការវិនិយោគមតិសិក្សាគឺជាការសំខាន់បំផុតដោយបានចែកបំណិនជាពីរគឺបំណិនពុទ្ធិនិងបំណិនសង្គមដើម្បីឲ្យក្មេងចេះអានចេះសរសេរនិងការបង្រៀនក្មេងឲ្យចេះអាណិតស្រឡាញ់ចេះទំនាក់ទំនងនិងឲ្យក្មេងចេះក្លាហានដើម្បីឲ្យមានគំនិតឯករាជ្យ